បុនលៀតដែនសមត្ថកិច្ចតាមប្រ ማ ញមុខសញ្ញាជួញដូរគ្រឿងញៀនដល់ខេត្តកណ្ដាលខត់ខ្លួនមនុស្ស២នាក់និងគ្រឿងញៀនជិត១គីឡូក្រាមកម្លាំងនគរបាលខេត្តប្រៃវែងនៅថ្ងៃទី3ខែ মে សាឆ្នាំ2023បានបើកប្រតិបត្តិការបង្រ្កាបករណីរើសសារទុកជួញដូរនិងប្រព្រឹត្តដោយខុសច្បាប់នៅសារធាតុញៀនដោយបានបុនលៀតដែនសមត្ថកិច្ចរហូតដល់ស្រុកស្អាងខេត្តកណ្ដាលខត់ខ្លួនបានជនសង្ស័យ២នាក់ដកហូតគ្រឿងញៀនសរុបជិត១គីឡូក្រាម ជនសង្ស័យ២អ្នកខាងលើទី1ឈ្មោះសម្បត្តិសិលាភេទប្រុសអាយុ31ឆ្នាំជនជាតិខ្មែរមករបរមិនពិតប្រកតរស់នៅភូមិស្វាយ30ឃុំជឹងភ្នំស្រុកបាភ្នំខេត្តព្រៃវែងទី2ឈ្មោះង៉ែតធាភេទប្រុសអាយុ41ឆ្នាំមករបរកសិកររស់នៅភូមិអណ្ដូងឃុំក្រាំងយើស្រុកស្អាងខេត្តកណ្ដាលប្រតិបត្តិការបង្ក្រាបគ្រឿងញៀននេះ សម្បត្តិការិយដកហូតបានថ្នាំញៀនប្រភេទមេតំវីតាមីនម៉ាតិកោចំនួន24កញ្ចប់ធំ14កញ្ចប់តូច10កញ្ចប់ទូរស័ព្ទដៃចំនួន4គ្រឿងសំភារៈជក់និងវៃខ្ចប់មួយចំនួនចញ្ជែងថ្លឹងថ្នាំញៀនមួយគ្រឿងរួមនឹងវត្ថុតាំងមួយចំនួនទៀតសម្បត្តិការិយបានឲ្យដឹងទៀតថានៅថ្ងៃទី3ខែមេសាឆ្នាំ2023វិលីមម៉ងជៀង4ទីភ្លឺកំឡុងនៅកូបាល់ស្រុកបាភ្នំបានលបបាត់ទៅដល់ចំណុចទំនប់បឹងលើ ស្ថិតក្នុងភូមិស្វាយ30ឃុំជើងភ្នំស្រុកបាភ្នំខេត្តព្រៃវែងក៏បានប្រកាសឃើញមុខសញ្ញាចំនួន3នាក់ដែលមានការសង្ស័យសមាជិកបានខាត់ខ្លួនត្រួតពិនិត្យនិងសាកសួរពេលនោះមុខសញ្ញាបានឆ្លើយសារភាពនិងបានចងអល់បងហាញសមាជិក២ឆ្នាំញៀនដែលឈ្មោះសំបត្តិសិលាកំពុងរំលេចត្រៀមទុកជួញដូរចំនួន18កញ្ចប់ធំ8កញ្ចប់តូច10កញ្ចប់ បន្តមកសមត្ថកិច្ចបានយកមុខសញ្ញាទាំង3នាក់មុខធ្វើតេស្តទឹកនោមរោគសារធាតុញៀនជាលັດផលវិជំនាញទាំង3នាក់បន្តពីកម្លាំងការិយាល័យជំនាញបានសាកសួរលម្អិតមុខសញ្ញាឈ្មោះសំបត្តិសីឡាបានយល់ព្រមចងអលបង្ហាញមុខសញ្ញាមេខ្លងធំនៅស្រុកស្អាងខេត្តកណ្ដាលដើម្បីឲ្យសមត្ថកិច្ចចាត់វិធានការបន្តដោយមានការចងអលបង្ហាញដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍តោឈឿនប៊ុនឆុនស្នងការនគរបាលខេត្តប្រៃវែង នឹងមានការសម្រាប់សម្រួលពីឯឧត្តមព្រះរាជអាជ្ញាសាលាដំបងខេត្តព្រៃវែងកម្លាំងសមត្ថកិច្ចបានពនលាតដែនដីទៅដល់ភូមិអណ្ដូងឃុំក្រាំងយើស្រុកស្អាងខេត្តកណ្ដាលហើយបន្តគាត់ខ្លួនមុខសញ្ញាឈ្មោះង៉ែធាហើយធ្វើការដកហូតបានវត្ថុតាំងម្សៅក្រាមពោសរថ្លាសង្ស័យថាជាឆ្នាំញៀនប្រភេទមាតកកចំនួន6កញ្ចប់ធំដែលជារបស់ឈ្មោះង៉ែធាបច្ចុប្បន្នជន់សង្ស័យរំងនឹងវត្ថុតាំងការិយាល័យជំនាញកម្ពុងកសាងសំណុំរឿងបញ្ជូនទៅតុលាការ ដើម្បីຈັດការតាមនីតិវិធីច្បាប់